សុខគាលក្ខណា BIG ហើយក្នុងវគ្គនេះបងប្អូនបានឃើញហើយថាយើងមានគ្នាដល់ទៅ8នាក់អេ7ឯង7តាបងបាទច្រឡំរាប់ដល់8ចារាប់ទាំងអ្នកចំនួនរាប់ទាំងអ្នកថតអ្នកអីហង8នាក់អញ្ចឹងណា8នាក់ទាំងជាបៃចាចាចាបាទហើយតារាករយុខាងផ្នែកបុរាណថ្ងៃនេះបងប្អូនក៏បានឃើញដែរឃើញមុខមកខ្វាច់មិញណាចាបងបាទគឺអ្នកចម្រៀងជើងឯកខាងចបៃប្រចាំខេត្តពោធិ៍សាត់អូមកវិឆ្ងាយផងហើយក៏ធ្លាប់ប្រឡូកក្នុងពេញជោគជ័យមិនស្ទើរដែរក៏ច្រៀងជាមួយលោកគ្រូខ្ញុំដែរចាហើយក៏យកសិស្សណែយកខ្សែតាបថៅដៃចាបងចបៃឥឡូវបើយើងសង្កេតទៅមានខ្សែគេហៅថាផ្លូវដើរណាចាផ្លូវចបៃនេះមាន3ផ្លូវលោកគ្រូប្រាជឈួនផ្លូវលោកគ្រូបថៅដៃហើយនិងផ្លូវលោកគ្រូគង់ណៃចាផ្សេងគ្នាហើយខ្ញុំស្ដាប់មកលោកតាចកោម8នោះគាត់ច្រៀងគាត់កេះរបៀបតាបថៅដែលគាត់ច្រៀងរបៀបតាឈួនអេគាត់ច្រៀងរបៀបតាបថៅគាត់កេះរបៀបតាតាប្រាច់អេមិនច្រឡំទេបច្ចេកគ្នាពីហ្នឹងចាចាបាទឲ្យដល់ឡែកលោកគ្រូគុយហ៊ីនដែលគាត់ជួយមកពីខាងពោធិ៍សាត់គឺគាត់ប្រកាសជាមាននឹងអវ័យដែលសប្បាយរីករាយព្រោះអបអរចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងដូច្នេះតទៅនេះមិនបាច់អញ្ជើញទេអង្គុយនឹងស្ដាប់ចាសូមអបអរសាទរចំពោះលោកគ្រូគុយហ៊ីនបាទដើម្បីជាកិត្តិយសក្នុងឱកាសដួងសុខិលក្ខណៈ BG នេះខ្ញុំមាននាំនៅចំណងជើងហៅថាអត្ថបទនៃជំនាញចិបៃសប្បាយចិត្តប្រសិទ្ធឃើញតារាស្អាតស្អាតអាចអាចណាស់អាចណាស់អាចអិចអាចយ៉ាងនេះដរាប៉ូស៊ីធេអិនកើអូបចោលក្លិនជប់ដួងនីសាយេគុនមើលវងភ័ក្រពិធីការបាទចៅស្រីលក្ខណាអេម៉ៃម៉ៃអោម៉ៃម៉ៃមុខម៉ៃមុខអាដូចស្អាតអស់ចាដូចតារាកែវមនោរីអូកែវមនោរីខ្ញុំព្រះសុធនខ្ញុំទូជាអូអាចណៃបែកខាងវងភ្លុកលោកឌួងសគីដូចទេវីតួអង្គព្រះសុធនណាខ្ញុំខ្ញុំខ្ញុំនេះកែវមនោរីសុធនបែកគ្នាឲ្យជួបគ្នាវិញចណៃបែកខាងលោកប៊ីអេអាយជីល្អសូភីដូចទួឯកុនណាហ្នឹងគួរចាត់អព្រោះតាំងពីជង្គង់មកដល់ចង្កេះតាំងពីចេះមកទល់ចង្កាចង្កេះស្អីនៅកចង្កេះអាចអូយស្អាតអស់ចាដូចតារាមកពីជប៉ុនបាទមកមកមកល្អវិញឲ្យមើលវងភ័ក្រល្អសុធនអេ
ើយបំរើប្រចាំតំបន់ប៉ូស៊ីធីអិនបាទណាស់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 អ្នកកូនមូវងភៈ VAG ដូចជាតំបូរមន់ផ្នែកដូចកូនខ្មែរកាត់ចៅចិនណាស់កាត់ចៅចិនកាត់ចៅចិនចាអាយ៉ាព្រះអង្គឲ្យចុះមកពីឋានប៉ាអិនមកដូចទួចិនមកពីហុងកុងអេទួអាម៉ាប់អាម៉ាប់ណាស់ណាស់ទួអាម៉ាប់យីអមើជួយមើស្អាតនោះស្អាតអស់ចុះបើមើមកផ្លោះដោយបាវការងអូសុំទោសមែនចឹងនេះបាវដាក់ដំឡូងអាចអូស្អាតអស់ចុះអេដូចកូនកំឡោះចេញពីទីក្រុងចាណាស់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 មែនការងហីណាសាក្រោយចាំការងអោះហើយបើសិនណានាងណាបានធ្វើជាប្តីនាងនឹងត្រូវប្រុងអេដូចយកករងទៅកាន់លើព្រោះមានបណ្ដូលហើយខាងក្នុងឲ្យចៅហើយវិបាកស្នាណាអេលោកគេបណ្ដូលបណ្ដូលចាបណ្ដូលគឺឯងអត់ខាងតារាពិធីកោខាងហើយកំឡោះប្រុសបានញោមកំឡោះបាទអោអោចុះសាច់ស្លោះស្លោះដូចបោកកាឡានយ៉ាណាកាឡានកាឡានគេបាត់ឡងឡងគួរឲ្យចង់បានទៅខ្ញុំវាយស្នានដូចមន្ត្រីរដ្ឋាភិបាលបាទមន្ត្រីដល់ហ្នឹងឯងតារាខាងស្រីខាងណាយីមុខមាត់ប្រំប្រៃបាទដល់ប្រភេទដូចមកពីប្រទេសឥណ្ឌាណាហួតតារាទីហួតតារាទីនោះចង់យស្អាតពេកអេអេស្អាតពេកបាទស្អាតពេកទុតមិនទុតធំមិនធំសង់ជើងដៃសេចក៏មត់ថៃដូចបដូចេកចាំវិបត្តិទីមត់ដូចសេកគត់ព្រែកប្រំប្រៃសំដីតាវ៉ៅនឹងដូចសេកជាប់គុំតែចាំមករៀងកោក្ដងចង់ស្រួយពលខួយកបុួយដូចទីដៅក៏ទល់ពលពេញឯថ្មិញសបអោសក់ខ្មៅរលើបដូចស្លាប់ឯងណាចង់ឲ្យបងឯងនឹងចំសំជើងសក់ត្រូវនឹងអាយ៉ាចកដាក់អង្ចាំភ្លឺភ្លេចលិចពណ៌ភ្លឺថ្លាអង្ចាពេកកលិចមើលចំសំដងខ្លួនមើលឃើញដល់ខ្លួនណាបងបាយបាច់សំសួនសេចសំមកសូនដូចគេបោះណាងដូចគេបោះចឹងគូនអើយមនុស្សអញ្ចឹងមិនដែលខោចកូនល្អប៉ុណ្ណេះបាទគាត់មើលទៅចំញាក់ឲ្យព្រឺព្រឺចង្កេះចង្កេះងើកទៅដូចគេណារៃហេក៏គូនញោមទៅដូចគេចាមរៃកាយគូនស្រីចឹងចឹងគេហៅថាមានសេរីសួស្តីអើច្រើនតាមឲ្យបាល័យក៏ណាយហៅថាស្រីមកពីឋានលើអូមកពីធ្វើឡានឡានខូចមកពីឋានលើបោកស្រីឬមើលថាមកពីធ្វើឡានណាអត់ទេអូម៉ៃអូមញាតសណ្ដានមិនមែនមកពីធ្វើឡានទេគឺស្រីមកពីឋានសួណាអូវិញអូចំណៃខ្ញុំបាទអ្នកចៃបាទចាស់ខ្ញុំចាស់តែឈ្មោះអាក្រុងប៉ោពោះរស់ហើយរាល់ថ្ងៃអឺនៅណាការប៉ាប៊ូស៊ីអីបងយេអើយបើយាយចាស់ចាស់មើលមិនឃើញអីបាទបើបាននាងណាអើយសាច់ជ័យអាយុ18ឃើញច្បាស់ចេះមុនមុនមកលោកអីកាច់ទៅនឹងរឿងទាំងនេះចំបាត់លូកេះកំអោយវខាតណាគុំនិគុណអូនស្រីណាដែលស្អាតស្អាតមកជួយខ្ញុំបានកំអោយឆាប់ចាស់បើហាក់ខ្ញុំបានអីលោកគ្រូបើហាក់ខ្ញុំបានបាទបាទអស់បាទបិទអីឥឡូវហ្នឹងកំពុងតែនៅសបាយណាស់មិនជន់ចង់ចាស់ទៅណាទៅណីទៅចង់តែនៅរស់រហូតអើយព្រោះអត់រត់ពូដល់រស់រាល់ថ្ងៃយេបាទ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 18 19អត់ឲ្យរួញខ្លួនទេមីអូនស្រីអេ
ដាក់តាអាបេសេអស់តាដៃនឹងឡើងតាសៃវៃកលីតូអេអ្នកគិតថាខ្ញុំនឹងស្អាតដូចជំនូគេមើលយូយូច្រឡំទេវិនដារោអេដល់ខ្ញុំនេះវិញនេះអីបានលៀងណាបានខ្ញុំលៀងនឹងពិតបានតែដេកស្ងោបបូឡៃស្រីណូវាអូនណៃទៅលេងឋានសួគ៌អូនណៃអូឋានសួគ៌ហេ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 យ៉ាហេហេណែគេទៅអូលោកអ៊ំម៉ាយលោកអ៊ំគុយហ៊ីនចាស់ប៉ុណ្ណឹងហើយនៅមានវីតាមីនដែរឬអីបើសិនអ៊ំនៅមានវីតាមីនខ្ញុំបកុលឲ្យបងលោកគ្រូបងមកកដាឲ្យលក្ខណៈទៅបានមករៀនត្រៃអ៊ំអើយឥឡូវកំឡាំងកាន់ចាស់បធូរនេះកាន់បតថ្លៃអ៊ំអើយចាស់មែនចាស់តែប្រាណអសល់ទំលងមីបើសិនសួតរាវឌីព្រមណែឬអីអើយបើបថុយបឋានក៏បានដែរប៉ុន្តែកាច់ពីព្រោះម៉ែមកខ្លាចអវជ័យខ្លាចអីអើយខ្លាចអីកើតមកជាតិធាតុមកចានណាច់ប៉ុណ្ណឹងបានរួមប្រានបងអូម៉ាយកើតមករួមអីបើចឹងដូចចៃក្មួយឌួងសគាថាចឹងបើចឹងនឹងស្ងៀមជាងអត់ធ្វើបន្តិចលើមើលទៅកោតទេអីហើយបានកាន់កាន់ឡាគៀវជាងជាងទៅអីយោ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 អបសាច់ដាច់ទៅគួចចេញខ្លាញ់សននោះសជាមេសម្លៃចាកាន់កាន់ទៅយើងនឹងចេញញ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 មកទៅអីអូម៉ាយអូម៉ាយតើទឿចៅធម្មតាកន្លែងខ្លះសងកន្លែងខ្លះខ្មៅយឹមទៀងទេណាលោកអ៊ំស្រីអើយយីខ្ញុំសុខាទៅឡាមកវាតាចៅចិនបាទក្អូបចោលក្លិនទ្រូបមកដល់ឲ្យតាចៃបៃណាហើយលបលបែងប៉ុណ្ណឹងទៅចោះចំណែកកែងនឹងពាកណាវាមាននៃខុសចំបាត់សំទោសទុំលោកខន្តីធម្មតាអ្នកជិះរៀងមិនទៀងមិនទាត់កែងមានភ្លាត់មត់បងប្អូនណាយផនតិចដៃថាដំរីជើងបួនជួនវាមានភ្លាត់ណប្រៃចេះស្ទាត់កងមានផនស្មារតីកុកខោលើមេកងមកជប់ជុំចាប់ពីមានកងកងលបោដៃរីឯកងត្បល់ក្រមភពកងមានអសោកចាប់ប្រជាខ្ញៃអូអានឹងងោសុបឯឡានកងបួនកងមានលបេះតកងកបោហោះសុទ្ធតែអ្នកចេះកងភ្លេចប្រហែលតបឹកបុកគ្នានៅកណ្ដាលថ្ងៃរីឯអាទេភ្លើងកងរយពន់កងវិលមិនជន់លបោធ្លាក់ដៃដោយរូបខ្ញុំបាត់អ្នកជៀងជាបៃប្រគុណលេងអីវផាន់យលំមិនសិនអោលោកប្រកាន់ខ្ញុំទន់កមុំកមោយោប្តីអាការែលកោបិទអីបរានលោកចាស់ចាស់ចូលចិត្តដប់ណាស់ជំរៀងជាបៃចាអ្នកបើធ្វើប៉ុនទៀនមានរំលឹកគុណតកលុយមុនទុកពី3ថ្ងៃចាស់ចាស់បាក់ចប់មកភ្លូកដីដាំបាយពីថ្ងៃទុកឲ្យហើយណាក្មេងក្មេងឥឡូវគេចូលចិត្តកាអូខេគេមិនចេះស្ដាប់ទេចម្រៀងយបៃអ្នកគេចូលចិត្តមើលទូរទស្សន៍មើលវីដេអូអានឹងវាមានតួសុកស្រីមុំមានតួទេពរិន្ទរោវីដេអូនេះគេជន់សម័យបើបានអប់កែហើយអប់គៀវរមហូរគេជ្រូកបាសជើងបាសដៃបើបានចាស់ទាំងអស់វិញបាសទាំងអាក្លីវ៉ាន់អីអីក៏បាសទាំងអស់ឯវ៉ាន់អីគេខ្លះគ្រូ
បាក់ទាំងងំបាក់ទាំងកឡោះបងនេះហោះទៅកន្លែងស្ងាត់ស្ងាត់តែជិះបានប្រយ័ត្នកាត់ទាំងគេដែរទៅរកគូស្នេហ៍ទៅជើងខ្វាយខ្វាយតែគេដែរយូរប្រហែលអីក្រោយវាធ្វើជើងខ្វាយខ្វាយអើយអេតជើងដៃដេញស៊ីគូអស់គេការេស្រាប់តែចាក់បត់ភ្លេងពិណពាទ្យសណោះនិងនងនិងនងនិងនងស្រាប់តែលឺស្មូតហាយោអើកូនអាយឲ្យអេទៀងអត់តែកូនអូយអរនិចាសោះខាអើណាហើយទៅចុះអស់លោកសាទៅសពបរោះទាំងវិធីកោទាំងវិធីការដែរណាមានទាំងឌួងសុគីទាំងអ្នកភ្លេងបាទមើលខ្ញុំប្រគំលេងគ្រប់ដល់លទីហើយតែដឹងរៃបើថានៅមានវិញទៀតខ្ញុំយកឆ្លៀតទៅចេញសំដីអូលោកគ្រូហើយលោកគ្រូឥឡូវពេលវេលាយើងច្រៀងហ្នឹងក៏យូរត្រូវការសម្រាប់ឥឡូវសុំអនុញ្ញាតលោកគ្រូសុំផ្អាកតើលោកគ្រូខឹងតែដឹងរៃអត់ខឹងទេអត់ខឹងទេបន់ឲ្យសម្រាងតែយេខ្ញុំបាទចង់ស្ដាប់ណាស់ចង់ស្ដាប់ណាស់មិនទាន់ឲ្យចង់ចាប់ទេអ្នកប្រុសថ្លៃអើយក៏ប៉ុន្តែពេលវេលាមានកំណត់ខាងគេក៏បានឯកត់ឥឡូវដល់នាទីហើយណាលោកប្រុសថ្លៃបើចឹងសូមបញ្ចប់ប៉ុណ្្នឹងទៅចុះអោអ្នកប្រុសឲ្យជូនពរជ័យព្រោះអីចិត្តដល់ចូលឆ្នាំថ្មីសូមពរជ័យពីលោកគ្រូគុយហើយណាអាយើងអើយកម្មវិធីអីក៏ខ្លីអីខ្លីណាស់ណិតជបៃទីសោះមើលអើយចាប់ទេលោកគ្រូហើយលោកគ្រូពេលវេលាយើងនៅយូរប៉ុណ្ណាក្រន់យើងសូមផ្អាកពេលលាសុំសម្រាប់មិនទាន់បានចប់អីណាដែលប្រុសថ្លៃអើយវគ្គក្រោយយើងនឹងជួបទៀតជួបឆ្លៀតយើងនឹងបង្ហាញសិល្បៈបុរាណជូនញាតិសន្តានទស្សនាកំសាន្តក្នុងពេលកម្មវិធីសុខាលក្ខណៈ BIG មានហូតតារាវឌីជាគូដៃបើចឹងនៅស្ងៀមជាងអត់អើបើចប់ត្រឹមហ្នឹងហើយលើមើលក្រែងលោនាទីវាមិនតថ្លៃបើចឹងគ្រូឲ្យគ្រូគុយហ៊ីនទៅដាក់វីតាមីនតិចបានដែរអីដូចយ៉ាងហើយព្រឹកឈប់ឈប់ទៅនឹងចិត្តសម្រាកដែរបើអីចឹងកម្មវិធីខ្លីបដូរកម្មវិធីថ្មីបន្តិចទៀតមើលអាយអេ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 អែឌួងសុគីក៏លោកធ្លាប់មានប្រសាសន៍ហើយថាជួយអភិរក្សជួយបផុសកម្អយបបាត់បងនៅដីជាបីដងវែងយើងនេះក៏កាន់តែកព្រាទៅកព្រាលងាទៅហើយបានណែលោកក្មួយមកជួយបផុសបផុលហៅជាបីមកចូលរួមក្នុងពិធីសុគីលក្ខណៈ BEG នេះខ្ញុំសប្បាយណាស់ទៅហើយសប្បាយនោះសប្បាយអីឡើយអរគុណណែលោកឪពុកណែលេខទូរស័ព្ទមាននេះស្រាប់បើចង់ជួលជាបីតើខ្ញុំសុំដូរឈ្មោះទៅហើយបាទដូរមិនវិញគ្រូពីមុនឈ្មោះក្នុងជីវិតនេះគឺហ៊ីនឥឡូវដូរថ្មីឯងព្រោះតាអរកាលលោកជីវិតថ្មីបាទឥឡូវឈ្មោះច័ន្ទថាតារារស្មីវិញបាទអូចាអរគុណលោកគ្រូចាអញ្ចឹងខ្ញុំដូរដែរដូរដែរកែវជីវ៉ា
អូអញ្ចឹងឲ្យខ្ញុំដូរតែជួសតែ2ថ្ងៃមើលសាច់ខ្ញុំឡើងខ្ចីណាខ្ញុំដូរប្រហែលថ្ងៃឥឡូវដូចចាស់ទៅចាស់ទៅអរគុណលោកគ្រូឥឡូវពេលវេលាយើងកំណត់ទុកនាទីឲ្យលក្ខណាបាទចា៎នៅវគ្គក្រោយយើងនឹងបានជួបគ្នាជាបន្តសម្រាប់វគ្គនេះសុខគៀលក្ខណៈវាជីសំពេអនុញ្ញាតសម្រាប់